ិតចប់លើទូចិត្តបរិសុទ្ធត្រៃត្រាងកុំសល់ផលបុណ្យសងរេងឆ្នាសសាសត្រសារអង្ចាគន់ពោធិវន្តវងសាកាយរំខំកើតនេះឡាតាហេតុប៉ុណ្ណឹងធ្វើបុណ្យបាញ់ចូលសីមកក្នុងពេលវិហារក៏សាងអត់ជាន់ជាស្មើព្រះហរិព្រះចៃអធិការព្រះនាមហើយយ៉ាងតាំងជុំហរិតាំងដឹងនាំក៏សាងអីលីសំរាញ់វិហារជាស្រាញ់រីកដំតាត់ស្អាងសូមអញ្ជើញមហោយាងសាងមុនក៏សល់មិនទៅគ្រប់គ្នាក្រាញ់យារនខំកាន់វិញហៀនអោឆើតគួរអោយត្រាំថ្លាស្នាដៃគិតខំរាប់មកបាញ់រចនាសង្ស្នាសពីព្រះសង្ឃមាថ្មីបរិសន្ធប្រស្រីឧបធហំក៏ពីសំរេចព្រះវិញហៀនបូជាចំពោះព្រះពុទ្ធសាសនាជីវិតចំលែងដូចចិត្តបរិសុទ្ធផ្លែខ្លាំងចង់សល់ផលបុណ្យសងរែងឆ្នាសសាសប្រសើរអង្ចាគំពោធិវន្តវងសាតៃរន្ធតាំងកើតនេះឡាខែប៉ុណ្ណឹងធ្វើបុណ្យបាញ់តសីមកក្នុងព្រះវិហារក៏សាងអត់ទាន់ជាស្មើព្រះហងព្រះចៃអធិការព្រះនាមហើយយ៉ាងតាំងជុំហរិតាំងដឹងនាំក៏សាងអីលីសំរាញ់វិហារជាស្រាច់រៀបចំសាសនាសូមអញ្ជើញមហោយាងសង្ឃុនក៏សល់មង្គលប្រភាវន្តានយារន់ខំកាន់វិញហៀលអោឆើតក្រោយត្រាំថ្លាស្នាដៃចិត្តខំរាបោកបាញ់រចនាសង្ស្នាសពីព្រះសន្ធិគ្មាថ្មីបរិសន្ធប្រុសស្រីឧបធម្មក៏ពីសំរេចព្រះវិញហៀលបោជាចំពោះព្រះពុទ្ធសាសនាបាទតាមសុខភ័យតោបងអូនណាវធីទៅទៅបកស្រាយបទចម្រៀងមួយបទដែលមានចំណងជើងថាបុណ្យបញ្ចុះសីមាបាទបទនេះជានិពន្ធដោយក្រុមបុប្ផាថ្មីបាទនិពន្ធទំនុកច្រៀងបាទ